និមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតាសភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតាសភគវតោអរហតោសម្មាសម្ពុទ្ធាសនមថោរតនតយៈសវន្តិមេតូព្រះបង្គំខ្ញុំបគុណាទាំងពីរព្រះអង្គសូមលំអត់លំអោនមន្តនកាយវិជាចិត្តក្រាបថ្វាយបង្គំប្រជុំ3ព្រះត្រៃរតមានព្រះពុទ្ធរតព្រះធម្មរតនិងព្រះសង្ឃរតដែលជារតនត្រៃដ៏ប្រសើរពងពោះស្មើដោយជីវិតសពសពកាលទូព្រះបង្គំខ្ញុំបគណាទាំងពីរប្រងសូមក្រាបថ្វាយបង្គំសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងសម្ដេចបរិជាគណៈព្រះមន្ត្រីសង្ឃប្រធារានុធិរៈគ្រប់គ្រប់ព្រះអង្គជាទីសក្ការៈទូព្រះបង្គំខ្ញុំបគណាទាំងពីរប្រងសូមថ្វាយពរបការណាប្របាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសូមថ្វាយពរសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនរោត្តមមុនីនាថសេនុនៃព្រះរាជាណាចក្រកម្ពុជាសូមថ្វាយពរសូមចម្រើនពរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវនិងពុទ្ធបរិស័ទកម្មវិធីសិក្សាព្រះត្រៃបិដកផ្សាយចេញពីវត្តពុទ្ធឃោសាចារ្យបានចូលមកបន្តកម្មវិធីសិក្សាជាបន្តទៀតយើងកំពុងតែសិក្សានៅក្នុងសតន3ដកមជ្ឈមនិកាយឧបរិបណ្ណសកបិដកភិ26ក្នុងទេវតហវៈហើយក្នុងសូត្រទី1គឺទេវតហសូត្រនេះតែម្ដងធានបទដែលយើងត្រូវសិក្សាថ្ងៃនេះត្រង់ទៅសេចក្តីប្រឹងប្រែងនិងសេចក្តីព្យាយាមដែលមានផលអត់ផលជាដើមចាប់ពីតំព័រ20ក្នុងគ្នាបលេខ11និងគ្នាបលេខ12យើងសិក្សាភាគទី4នេះចំនួន2លេខដែលរឿងរ៉ាវទាំងឡាយទាំងពួងនេះដែលព្រះបរមសាស្តាប្រកាសសម្ដែងប្រាប់ដល់ភិក្ខុទាំងឡាយអំពីធម្មកថាដែលព្រះដ៏មានប្រភពបានសាកិច្ឆាជាមួយនឹងពួកនិក្រុនទាំងឡាយទាំងពួងអំពីរឿងកម្មនិងផលទាំងឡាយទាំងពួងសេចក្តីទាំងអស់នេះយើងបានសិក្សាចំនួន3ភាគកន្លងមកហើយថ្ងៃនេះយើងចូលភាគទី4និងភាគបន្តបន្តទៅមុខទៀតចឹងទេសូមប្រកាសម្ចាស់ញោមញាតពុទ្ធបរិស័ទបើកមកដល់ទំព័រ20មកហើយផ្ទៀងផ្ទាត់អានខ្លឹមសារហើយយើងសិក្សាទាំងអស់គ្នាដូចតើទៅខ្វែងកុំប្រមហាបាធិធម្មថាគណៈថ្លៃកើតខ្លួនគណៈសាធុលោកម្ចាស់សុខសบายប្រតិទេណោះគណៈធម្មតាគណៈឥឡូវសូមលោកម្ចាស់ចូលរួមអាននៅក្នុងគ្នាលេខ11ទំព័រ20សិនមកយើងយកខ្លឹមសារយកមកសិក្សាជាបន្តទៅទៀតលោកម្ចាស់ណាសូមរតនានិមន្តគណៈសាធុសូមអរព្រះគុណចំពោះព្រះរតនឧសុទ្ធវង្សគៀនសរ័តជាបរិជាគណៈថ្នាក់កិត្តិយសនៃបរិជាណាចក្រកម្ពុជាហើយព្រះអង្គគ្រូក៏ជាថ្នាក់ដឹកនាំជាប្រគ្រូសុខស្ដាំនៃវត្តព្រះពុទ្ធកោសាចារ្យហើយព្រះអង្គគ្រូក៏ជាព្រះស្ថាបនិកក្នុងការដឹកនាំនិងបង្កើតនៅកម្មវិធីសិក្សាបត្រៃវិដកនេះឡើងកណាសូមអរព្រគុណកណាសាធុយើងសូមញាតញោមគ្រប់គ្នាទាំងអស់តាមដានសិក្សានៅក្នុងបត្រៃវិដកមជ្ឈមនិកាយឧបរិបណ្ណសិកៈណាដែលប្រព្រឹត្តទៅនៅក្នុងបត្រៃវិដកលេខ26នៅក្នុងទេវតហសូត្រនៅក្នុងទំព័រលេខ20គ្នាលេខ11ដូចតទៅមនីអបុសោនិក្រុនទាំងឡាយបានឮថាកម្មណាដែលឲ្យផលក្នុងបច្ចុប្បន្ននេះកម្មនោះគេមិនអាចនឹងបំបែដោយសេចក្តីប្រឹងប្រែងឬដោយសេចក្តីព្យាយាមថាសូមឲ្យផលក្នុងបរលោកវិញបានឡើយកម្មណាដែលឲ្យផលក្នុងបរលោកកម្មនោះគេមិនអាចនឹងបំបែដោយសេចក្តីប្រឹងប្រែងឬដោយសេចក្តីព្យាយាមថា
សូមឲ្យផលក្នុងបច្ចុប្បន្នវិញបានឡើយកម្មណាដែលឲ្យផលជាសុខកម្មនោះគឺមិនអាចបំបែដោយសេចក្តីប្រឹងប្រែងឬដោយសេចក្តីព្យាយាមថាសូមឲ្យផលជាទុកវិញបានឡើយកម្មណាដែលឲ្យផលជាទុកកម្មនោះគឺមិនអាចនឹងបំបែដោយសេចក្តីប្រឹងប្រែងឬដោយសេចក្តីព្យាយាមថាសូមឲ្យផលជាសុខវិញបានឡើយកម្មណាដែលឲ្យផលក្នុងអត្តភិបដែលសម្រេចហើយកម្មនោះគឺមិនអាចនឹងបំបែដោយសេចក្តីប្រឹងប្រែងឬដោយសេចក្តីព្យាយាមថាសូមឲ្យផលក្នុងអត្តភិបដែលមិនទាន់បានសម្រេចវិញបានឡើយកម្មណាឲ្យផលក្នុងអត្តភិបដែលមិនទាន់សម្រេចកម្មនោះគឺមិនអាចនឹងបំបែដោយសេចក្តីប្រឹងប្រែងឬដោយសេចក្តីព្យាយាមថាសូមឲ្យផលក្នុងអត្តភិបដែលសម្រេចវិញបានឡើយកម្មណាដែលឲ្យផលច្រើនកម្មនោះគឺមិនអាចបំបែសំទោសកម្មណាដែលឲ្យផលច្រើនកម្មនោះគឺមិនអាចនឹងបំបែដោយសេចក្តីប្រឹងប្រែងឬដោយសេចក្តីព្យាយាមថាសូមឲ្យផលតិចវិញបានឡើយកម្មណាដែលឲ្យផលតិចកម្មនោះគឺមិនអាចនឹងបំបែដោយសេចក្តីប្រឹងប្រែងឬដោយសេចក្តីព្យាយាមថាសូមឲ្យផលច្រើនវិញបានឡើយកម្មណាដែលឲ្យផលកម្មនោះគឺមិនអាចបំបែសំទោសកម្មណាដែលឲ្យផលកម្មនោះគឺមិនអាចនឹងបំបែដោយសេចក្តីប្រឹងប្រែងឬដោយសេចក្តីព្យាយាមថាសូមឲ្យផលវិញបានឡើយអូសូមកុំឲ្យផលវិញបានឡើយកម្មណាដែលមិនឲ្យផលកម្មនោះគឺមិនអាចនឹងបំបែដោយសេចក្តីប្រឹងប្រែងឬដោយសេចក្តីព្យាយាមថាសូមឲ្យផលវិញបានឡើយកម្មបើសំទោសការបើបំបែមិនបានយ៉ាងនេះសេចក្តីប្រឹងប្រែងនិងសេចក្តីព្យាយាមរបស់ពួកនិក្រុនមានអាយុក៏នៅជាឥតផលឥតប្រយោជន៍មនាលភិក្ខុទាំងឡាយពួកនិក្រុនតែនិយាយយ៉ាងនេះមនាលភិក្ខុទាំងឡាយពួកធំពាក្យធំពាក្យតូចមាន10ប្រការដែលប្រកបដោយហេតុរមែងមកកាន់ទីដែលគួរឲ្យវិញ្ញូជនតេះដៀលឬពួកនិក្រុនជាអ្នកនិយាយយ៉ាងនេះមនាភិក្ខុទាំងឡាយគឺបើពួកសត្វទាំងឡាយរងសុខនៅទុកព្រោះហេតុតែកម្មដែលខ្លួនបានធ្វើទុកក្នុងកាលមុនមនាភិក្ខុទាំងឡាយពួកនិក្រុនជាអ្នកធ្វើអំពើអាក្រក់ទុកក្នុងកាលមុនបានជាក្នុងកាលឥឡូវនេះរងទុកវេទនាខ្លាខ្លាំងខ្លោចផ្សាយ៉ាងនេះមួយមនាភិក្ខុទាំងឡាយបើពួកសត្វរងសុខនៅទុកព្រោះហេតុតែព្រះឥសូរតាក់តែងឲ្យមនាភិក្ខុទាំងឡាយពួកនិក្រុនមានព្រះឥសូរអាក្រក់តាក់តែងដោយពិតបានជាក្នុងកាលឥឡូវនេះរងទុក្ខវេទនាខ្លាខ្លាំងខ្លោចផ្សាយ៉ាងនេះមួយមនាភិក្ខុទាំងឡាយបើពួកសត្វរងសុខនឹងទុក្ខព្រោះហេតុតែសង្កតិនិងភាវៈមនាភិក្ខុទាំងឡាយពួកនិក្រុនមានសង្កតិអាក្រក់ដោយពិតបានជាក្នុងកាលឥឡូវនេះរងទុក្ខវេទនាខ្លាខ្លាំងខ្លោចផ្សាយ៉ាងនេះមួយមនាភិក្ខុទាំងឡាយបើពួកសត្វរងសុខនឹងទុកព្រោះហេតុតែអភិជាតមនាភិក្ខុទាំងឡាយពួកនិក្រុនមានអភិជាតអាក្រក់ដោយពិតបានជាក្នុងកាលឥឡូវនេះរងទុក្ខវេទនាខ្លាខ្លាំងខ្លោចផ្សាមួយយ៉ាងនេះមួយមនាភិក្ខុទាំងឡាយបើពួកសត្វរងសុខនឹងទុកព្រោះហេតុតែសេចក្តីប្រឹងប្រែងក្នុងបច្ចុប្បន្ននេះមនាភិក្ខុទាំងឡាយពួកនិក្រុនមានសេចក្តីប្រឹងប្រែងក្នុងបច្ចុប្បន្នអាក្រក់បានជាក្នុងកាលឥឡូវនេះរងទុក្ខវេទនាខ្លាខ្លាំងខ្លោចផ្សាយ៉ាងនេះមួយមនាភិក្ខុទាំងឡាយបើពួកសត្វ
រងសុកនឹងຕົកព្រោះហេតុកម្មដែលខ្លួនបានធ្វើតោកក្នុងកាលមុនពួកនិក្រុនកគួរវិញ្ញូជនតេះដៀលបានបើຕົកជាពួកសត្វមិនរងសុកមិនរងសុកនឹងຕົកព្រោះហេតុកម្មដែលខ្លួនបានធ្វើតោកក្នុងកាលមុនក៏ដោយពួកនិក្រុនក៏គង់តែវិញ្ញូជនតេះដៀលបានមួយមនីភិក្ខុទាំងឡាយបើពួកសត្វរងសុកនឹងຕົកព្រោះហេតុតែព្រះឥសូរតតែងឲ្យពួកនិក្រុនកវិញ្ញូជនតេះដៀលបានបើຕົកជាពួកសត្វមិនរងសុកនឹងຕົកព្រោះហេតុតែព្រះឥសូរតតែងឲ្យក៏ដោយពួកនិក្រុនក៏គង់វិញ្ញូជនតេះដៀលបានមួយមនីភិក្ខុទាំងឡាយបើពួកសត្វរងសុកនឹងຕົកព្រោះហេតុតែសង្កតិនិភាវៈពួកនិក្រុនកវិញ្ញូជនតេះដៀលបានបើຕົកជាពួកសត្វមិនរងសុកនឹងຕົកព្រោះហេតុតែសង្កតិនឹងភាវៈក៏ដោយក៏ពួកវិញ្ញូជនក៏សំទោសក៏ពួកនិក្រុនក៏គង់វិញ្ញូជនតេះដៀលបានមួយមនីភិក្ខុទាំងឡាយបើពួកសត្វរងសុកនឹងຕົកព្រោះហេតុតែអភិជាតពួកនិក្រុនកវិញ្ញូជនតេះដៀលបានបើຕົកក៏ជាបើຕົកជាពួកសត្វមិនរងសុកនឹងຕົកព្រោះហេតុតែអភិជាតក៏ដោយពួកនិក្រុនក៏គង់តែវិញ្ញូជនតេះដៀលបានមួយមនីភិក្ខុទាំងឡាយបើពួកសត្វរងសុកនឹងຕົកព្រោះហេតុតែសេចក្តីប្រឹងប្រែងក្នុងបច្ចុប្បន្ននេះពួកនិក្រុនកវិញ្ញូជនតេះដៀលបានបើຕົកជាពួកសត្វមិនរងសុកនឹងຕົកព្រោះហេតុតែសេចក្តីប្រឹងប្រែងក្នុងបច្ចុប្បន្ននេះក៏ដោយពួកនិក្រុនក៏គង់តែវិញ្ញូជនតេះដៀលបានមួយមនីភិក្ខុទាំងឡាយពួកនិក្រុនតែងនិយាយយ៉ាងនេះមនីភិក្ខុទាំងឡាយនេះឯងពាក្យធំពាក្យតូចទាំង10ប្រការដែលប្រកបដោយហេតុរមែងមកកាន់ទីដែលគួរឲ្យវិញ្ញូជនតេះដៀលនៅពួកនិក្រុនជាអ្នកនិយាយយ៉ាងនេះមនីភិក្ខុទាំងឡាយយ៉ាងនេះឯងឈ្មោះថាសេចក្តីប្រឹងប្រែងមិនមានផលសេចក្តីព្យាយាមមិនមានផលក្នុងឃ្លាលេខ12មនីភិក្ខុទាំងឡាយចុះសេចក្តីប្រឹងប្រែងមានផលសេចក្តីព្យាយាមមានផលតើដូចម្តេចខ្លះមនីភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះមិនយកទុកមកក្របសង្កត់ខ្លួនដែលមិនធ្លាប់មានទុកក្របសង្កត់ផងមិនលះបង់សុខប្រកបដោយធម៌ផងជាអ្នកមិនជ្រុលជ្រប់ក្នុងសុខទុកផងភិក្ខុនោះរមែងដឹងច្បាស់យ៉ាងនេះថាកាលបើអាត្មាអញផ្គងសេចក្តីព្យាយាមតណ្ហាជាហេតុកើតនៃទុក្ខនេះឯងរមែងវិនាសព្រោះការផ្គងសេចក្តីព្យាយាមមួយទៀតកាលបើអាត្មាអញប្រងើយកន្តើយចម្រើនឧបេក្ខាតណ្ហាជាហេតុកើតនៃទុក្ខនេះក៏រមែងវិនាសដែរកាលគេផ្គងនៅសេចក្តីព្យាយាមតណ្ហាជាហេតុកើតឡើងនៃទុក្ខណារមែងវិនាសព្រោះការផ្គងនៃសេចក្តីព្យាយាមនោះក៏ផ្គងសេចក្តីព្យាយាមចំពោះតណ្ហាហេតុកើតឡើងនៃទុក្ខនោះមួយទៀតការគេប្រងើយកន្តើយចម្រើនឧបេក្ខាតណ្ហាជាហេតុកើតឡើងនៃទុក្ខណាក៏រមែងវិនាសភិក្ខុនោះក៏ចម្រើនឧបេក្ខាចំពោះតណ្ហាជាហេតុកើតឡើងនៃទុក្ខនោះកាលភិក្ខុនោះផ្គងនៅសេចក្តីព្យាយាមតណ្ហាជាហេតុកើតនៃទុក្ខនោះក៏វិនាសព្រោះការផ្គងនៅសេចក្តីព្យាយាមកាលដែលតណ្ហាវិនាសយ៉ាងនេះហើយទុក្ខរបស់ភិក្ខុនោះក៏រមែងសាបសូន្យ
កាលភិក្ខុនោះប្រងើយកន្តើយចម្រើនឧបេក្ខាតណ្ហាជាហេតុកើតឡើងនៃទុក្ខនោះក៏វិនាសកាលតណ្ហាវិនាសយ៉ាងនេះហើយទុក្ខរបស់ភិក្ខុនោះរមែងសាបសូន្យទៅគណៈប៉ុណ្ណឹងសិនចាណាគណៈនៅក្នុងគ្នាបលេខ11ដែលព្រះបរមសាស្តាជាអម្ចាស់នៃយើងប្រកាសអំពីហេតុ10យ៉ាងរបស់ពួកនិក្រុនទាំង10យ៉ាងនេះគឺត្រូវបានវិញ្ញូជនគេថ្កោលទោសគេមិនគ្រប់គ្រងដោយសារតែពួកនិក្រុនប្រកាសអំពីហេតុនិងផលទាំងឡាយទាំងពួងនោះគ្មានអំណះអំណាងគ្មានហេតុគ្មានផលច្បាស់លាស់ចឹងហើយបានជាព្រះបរមសាស្តាចារ្យប្រកាសចំណុចមាន10យ៉ាងដែលជាហេតុធ្វើឲ្យវិញ្ញូជនគេថ្កោលទោសដល់ពួកនិក្រុនប៉ុន្តែមុននឹងព្រះសម្មាសម្ពុទ្ធលើកនៅហេតុទាំង10យ៉ាងនោះគឺព្រះអង្គបញ្ជាក់ឲ្យនិក្រុននឹងស្ដាប់អំពីហេតុបច្ច័យដែលมันអាចបំភ្លៃมันអាចប្រែប្រួលបានជាក់ស្ដែងដូចជាកម្មដែលត្រូវឲ្យផលក្នុងបច្ចុប្បន្នហ្នឹងគឺកម្មហ្នឹងมันអាចបំបែឲ្យចាំថាចាំជាតិក្រោយអីចាំឲ្យផលអត់ទេនៅលោកចាស់ណាណាឬក៏កម្មហ្នឹងត្រូវឲ្យផលនៅជាតិខាងមុខហើយយើងបំបែថាឲ្យមកផលក្នុងជាតិហ្នឹងក៏มันអាចបានដែរហើយកម្មដែលយើងត្រូវធ្វើហ្នឹងត្រូវទទួលរងទុកតើតួរងទុកហើយយើងប្រឹងរកពិធីដើម្បីបំបែឲ្យសុខវិញក៏មិនបានដែរនឹងអញ្ចឹងព្រះសព្រហ្មសាស្តានឹងបានលើកសេចក្តីទាំងអស់ហ្នឹងជាសច្ចធម៌មកប្រកាសឲ្យនិក្រុនហ្នឹងឲ្យជ្រាបឲ្យយល់ឲ្យជ្រាបឲ្យយល់អំពីរឿងសច្ចៈពិតប្រកបហ្នឹងអញ្ចឹងរឿងក្នុងសង្គមលោកយើងហ្នឹងក៏ចឹងដែរបើយើងសិក្សានៅក្នុងសូត្រនេះហើយយើងឲ្យបានជ្រាបថាវាអត់មានវិធីណាមួយបញ្ជាកម្មបានទេអត់មានកម្មឯណានេះមួយទៅពឹងអតិទេពដើម្បីជំនួសជួយរំដោះគ្រោះកម្មទាំងឡាយដែលខ្លួនធ្វើនោះក៏មិនបានដែរអញ្ចឹងសោបញ្ជាឲ្យឃើញថាយើងត្រូវតែប្រឹងប្រែងធ្វើសេចក្តីល្អតែប្រឹងធ្វើអំពើល្អគ្រប់គ្រប់គ្នាយើងគុំនាំគ្នាធ្វើអំពើអកុសលហើយទៅប្រឹងប្រែងទៅរកណានេះទៅរកណានោះដើម្បីបញ្ជាកម្មរបស់ខ្លួនដោយការភ័យនិងស្រមោលអាក្រក់របស់ខ្លួនស្រមោលខ្មៅរបស់ខ្លួនដែលវាមាននៅក្នុងសន្តាននោះហើយនៅក្នុងសច្ចធម៌ព្រះសម្មាសម្ពុទ្ធប្រកាសសម្ដែងហើយនៅក្នុងសូត្រទី1គឺទេវតហសូត្រហ្នឹងគឺព្រះអតិទេពណាក៏ដោយព្រះសម្មាសម្ពុទ្ធក៏ដោយក៏ព្រះអង្គមិនអាចបញ្ជាកម្មឲ្យណានាណានាបានដែរអ្នកណាសាងកម្មណាទទួលកម្មនោះដោយសច្ចធម៌ហើយមិនចឹងលោកចាស់ណាគណៈនេះចំណុចហ្នឹងគឺយើងអត់បាច់ទៅពន្យល់អីក្បោះបាយអីជ្រៅជាងហ្នឹងទេពីព្រោះវាជារឿងជាក់ស្ដែងជាសច្ចធម៌អញ្ចឹងយើងមកមើលព្រះសម្មាសម្ពុទ្ធដែលដាស់តឿនក្រើនរំលឹកបញ្ជាក់អំពីតកតាំងហេតុចំនួន10យ៉ាងដែលជាហេតុធ្វើឲ្យវិញ្ញូជនគេថ្កោលទោសគេមិនជឿជាក់ទៅលើពួកនិក្រុនទាំង10យ៉ាងដែលមានព្រះតម្រាស់ត្រាស់នៅក្នុងទំព័រ22ដែលព្រះសម្មាសម្ពុទ្ធមនីភិក្ខុទាំងឡាយកាលបើសត្វទាំងឡាយរងសុខនឹងទុក្ខហ្នឹងហើយព្រោះហេតុតែកម្មដែលខ្លួនធ្វើទុក្ខក្នុងកាលមុននេះភិក្ខុទាំងឡាយពួកនិក្រុនហ្នឹង
ពួកនិក្រុនជាអ្នកធ្វើអាក្រក់ទុកក្នុងកាលមុនហ្នឹងហើយហើយក្នុងកាលឥឡូវនេះរងទុកវេទនាខ្លាំងខ្លោចផ្សានឹងយ៉ាងនឹងមួយហ្នឹងគឺព្រះសម្មាសម្ពុទ្ធប្រកាសសម្ដែងអំពីចំណុចដែលនិក្រុនបានពោលពាក្យដែលវាជាបដិបៈនឹងហេតុផលលោកយ៉ាមានន័យថាកន្លែងហ្នឹងបើសិនថាពួកនិក្រុនថាអូទុក្ខវេទនាដែលកើតពោះបច្ចុប្បន្ននេះពោះរសាយហេតុកម្មពីអតីតហ្នឹងណាជាហេតុហ្នឹងអញ្ចឹងមានតែពួកនិក្រុនហ្នឹងវេទនាពេលនេះព្រោះកម្មអាក្រក់ខ្លួនពីមុនមួយណាវាត្រូវនឹងណាអញ្ចឹងវិញ្ញូជនអាចតែដឹងគាត់នឹងបានមកពីពួកនិក្រុនហ្នឹងមានវេទនាអញ្ចឹងទើបបានអតីតជាតិរបស់គាត់ហើយជាក្រក់ដែរហើយហ្នឹងហើយបានជាគាត់បច្ចុប្បន្ននេះទទួលរងទុក្ខវេទនាអញ្ចឹងចាស់ទី2លោកចាស់ទី2ដែលថារងសុខនឹងទុក្ខព្រោះហេតុអ៊ីសូតាក់តែងឲ្យអញ្ចឹងចំណុចហ្នឹងលោកចាស់សង្កេតមើលថាព្រះបរមសាស្តាថានេះគឺជាហេតុនៃវិញ្ញូជនដែលត្រូវតែថ្កោលទោសទី2ហ្នឹងហើយក្នុងចំណុចនេះមនីភិក្ខុទាំងឡាយបើពួកសត្វរងសុខនឹងទុក្ខព្រោះហេតុតែព្រះអ៊ីសូតាក់តែងឲ្យហ្នឹងហើយមនីភិក្ខុទាំងឡាយពួកនិក្រុនមានព្រះអ៊ីសូអាក្រក់ជាអ្នកតាក់តែងដោយពិតណាបានជាក្នុងកាលឥឡូវនេះរងទុក្ខវេទនាខ្លាខ្លាំងខ្លោចផ្សានមួយណាណាមានន័យថានៅក្នុងចំណុចនេះបើពួកព្រះអ៊ីសូពួកនិក្រុនមានព្រះអ៊ីសូជាទេវៈណាបើពួកអ៊ីសូអាក្រក់ណាអញ្ចឹងបើអ្នកឯងរងទុក្ខវេទនាអញ្ចឹងមានស្ដេចអ្នកឯងនឹងជាអ្នកឲ្យនៅសេចក្តីទុក្ខនឹងអញ្ចឹងមានស្ដេចអ្នកឯងជាអ្នកអាក្រក់ដែរណាអញ្ចឹងចាំមែនអាចតែដៀលបានមួយដែរណាគួរតែដៀលបានដែរថាផមឲ្យល្អគេត្មងទៅមិនអាក្រក់ធ្វើអីគេត្មងឲ្យគេកោតទោសបានទី2ទី3ព្រះបរមសាស្តាសម្ដែងថាមនីភិក្ខុទាំងឡាយបើពួកសត្វរងសុខទុក្ខព្រោះតែសង្កតិនិងភិវៈមនីភិក្ខុទាំងឡាយពួកនិក្រុនពួកនិក្រុនមានសង្កតិអាក្រក់ដោយពិតបានជាក្នុងកាលឥឡូវនេះរងទុក្ខខ្លាខ្លាំងខ្លោចផ្សានឹងមួយនឹងទី3ដែលលោកម្ចាស់ចូលរួមមកមើលថាតើសង្កតិតកតងទៅនឹងពណ៌តកតងនឹងជាតិតកតងនឹងកំណើតរបស់សត្វតើក្នុងចំណុចហ្នឹងដែលគេតេះឌីលពួកនិក្រុននឹងយ៉ាងម៉េចលោកម្ចាស់ក្រាបពាក្យថាសង្កតិនេះគឺដំណើររបស់ពពុះសัตว์ដែលប្រព្រឹត្តទៅក្នុងអបជាតិគឺមិនអាចកែប្រែបានបើថាស្ថិតនៅក្នុងពួកក្រគឺក្ររហូតអត់អាចបំបែកមិនអត់មានបានណាតែបើពួកអ្នកសម្លាប់សัตว์គឺត្រូវតែសម្លាប់សัตว์មួយជីវិតផងគាត់ហើយជាតិក្រោយក៏គាត់នៅតែសម្លាប់សัตว์ដដែលណាយ៉ាងនៅក្នុងចំណុចទាំងអស់នេះសំគេថ្កោលទោសបែនហ្នឹងណាពួកថាប្រឹងប្រែងយ៉ាងណាក៏ដូរជាតិអត់បានទោះខំប្រឹងយ៉ាងណាក៏នៅតែទទួលរងពីជាតិមុនដដែលអីដដែលគណៈវាមិនអាចចឹងបានទេណាអញ្ចឹងត្រង់ចំណុចហ្នឹងមានន័យថាបើសង្កតិរបស់សត្វទាំងអស់ហ្នឹងសរងសុខនឹងទុកព្រោះតែសង្កតិទាំងអស់ហ្នឹងអញ្ចឹងសង្កតិទាំងអស់ហ្នឹងជាអ្នកចាត់ចែងជាអ្នកឲ្យផលជាអ្នកធ្វើនៅការកំណត់ជីវិតរបស់យើងអញ្ចឹងប្រឹងប្រែងយ៉ាងណាក៏មិនអាចដូរបានទោះទុកយ៉ាងណាក៏មិនអាចដូរបានអីដូរបានណាអញ្ចឹងនៅក្នុងចំណុចនេះគឺសមអគុតេះឌីលណាណាសាទរក្នុងចំណុចទី3ទី4ទី4ព្រះបរមសាស្តាប្រកាសសម្ដែងអំពីសុខទុក្ខនឹងដដែលតកតឹងនឹងអភិជាតិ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 នឹងបានសម្ដៅដល់អភិជាតិមានដល់ទៅ6ឯណោះមិនចឹងចឹងណាអភិជាតិមានកណ្ហាអភិជាតិនីឡាភិជាតិនីឡាភិជាតិនិងលោហិតភិជាតិ
ហលទ្ធភិជាតិនិងសុខាភិជាតិបរមសុខាភិជាតិអញ្ចឹងអភិជាតិទាំង6ហ្នឹងគឺពួកនិក្រុនហ្នឹងគាត់ថាជាតិអាក្រក់ដោយពិតបានក្នុងកាលឥឡូវហ្នឹងត្រូវរងទុក្ខខ្លោចផ្សាហ្នឹងទី4ហ្នឹងគឺចង់និយាយថាជាតៈតែងឲ្យបុគ្គលនឹងទៅអញ្ចឹងហ្មងគឺមិនរួចទេហ្មងតែឯងត្រូវតែរកកម្មពីទុកបាក់ហ្នឹងទៅដើរខ្ញុំគេដើរសុំទានអីចឹងទៅព្រោះគេតៈតែងមកអញ្ចឹងអញ្ចឹងបានថាវាអត់សច្ចៈធម៌វាអត់សច្ចៈធម៌អញ្ចឹងមានណាគេទទួលយកទេព្រោះវាមិនអញ្ចឹងបានទេម្ចាស់ណាណាអាហ្នឹងបាច់ជល់ទេយល់ទេណាដល់ទៅទី5ហ្នឹងនិក្រុនគាត់ថាមនុស្សសត្វដែលទទួលសុខនឹងទុកក្នុងបច្ចុប្បន្ននេះពួកនិក្រុនគាត់ថាសេចក្តីប្រឹងប្រែងក្នុងបច្ចុប្បន្ននេះអាក្រក់បានជាកាលឥឡូវនេះទទួលទុកវេទនាខ្លោចផ្សាហ្នឹងគឺទី5តែលំចាស់ចំណុចហ្នឹងចង់មានន័យថាម៉េចលំចាស់គឺនៅក្នុងចំណុចទី5នេះណាបើពួកសត្វព្រោះសក្តិប្រឹងប្រែងព្យាយាមបច្ចុប្បន្នណាព្រោះតែហេតុសក្តិប្រឹងប្រែងសត្វរងសុខនឹងទុកណាព្រោះហេតុតែសក្តិប្រឹងប្រែងក្នុងបច្ចុប្បន្ននេះប្រឹងប្រែងអាក្រក់ទេណាប្រឹងប្រែងអូប្រឹងប្រែងអាក្រក់ទេណាក្នុងបច្ចុប្បន្ននេះពួកនិក្រុនប្រឹងប្រែងក្នុងបច្ចុប្បន្នអាក្រក់នេះបានជាក្នុងកើតឥឡូវនេះនឹងរងទុកវេទនាខ្លាំងខ្លាំងសក្តិខ្លោចផ្សានមួយមានន័យថាក្នុងចំណុចនេះពួកនិក្រុនគឺគាត់មានសេចក្តីប្រឹងប្រែងរបស់គាត់បច្ចុប្បន្នជាតិអត់មានការប្រឹងប្រែងណាមួយដែលប្រព្រឹត្តទៅដោយសេចក្តីសុខទេណាវត្តបៈយុគៈផនគាត់នោះគឺមានការបរិភោគលិមួកមានការបរិភោគដោយដៃមានការបរិភោគទៅដោយឈរជើងមួយអីវត្តផនគាត់ប្រលឹមឡើងអីគាត់ងូតទឹកប្រមាណដងក្តីអ្នកខ្លះតបៈផនគាត់យុគៈផនគាត់នោះគឺអត់មានសម្លៀកបំពាក់ក៏មានដែរណាយុគៈបច្ចុប្បន្ននេះព្រោះតែសេចក្តីព្យាយាមអាក្រក់បច្ចុប្បន្ននេះទើបផលជាຕົកអញ្ចឹងពួកវិញ្ញូជនអាចគួរតែដៀលបានមួយទី6សម្មាសម្ពុទ្ធត្រាស់នឹងវិខុទាំងឡាយថានិក្រុនហ្នឹងគឺគាត់យល់ថាសត្វដែលរងសក់នឹងຕົកហ្នឹងព្រោះតែកម្មខ្លួនបានធ្វើຕົកមកក្នុងកាលមុនអញ្ចឹងហើយពួកវិញ្ញូជនហ្នឹងគេតែដៀលបានដោយសារតែនិក្រុនហ្នឹងថាសត្វហ្នឹងសុខនឹងទុកហ្នឹងព្រោះហេតុតែកម្មដែលខ្លួនបានធ្វើទុកមកអញ្ចឹងហេតុអីបានជាវិញ្ញូជនគេតេះដៀលនិក្រុនអញ្ចឹងបានលោកចាក្រានៅក្នុងមិនចំណុចទី6ទី6ហ៎ទី6ណានៅក្នុងចំណុចទី6ណាព្រោះហេតុតែក្នុងព្រោះហេតុតែសត្វរងទុកក្នុងបច្ចុប្បន្នជាតិនេះណាព្រោះហេតុតែសត្វក្នុងរងទុកក្នុងបច្ចុប្បន្នជាតិនេះព្រោះហេតុតែសត្វហ្នឹងបានធ្វើបាបកម្មអាក្រក់ក្នុងកាលមុនមួយណានៅក្នុងកាលមុននោះទើបក្នុងបច្ចុប្បន្នជាតិនេះសត្វរងទុកនឹងសុខទុកបែបនេះក្នុងបច្ចុប្បន្នជាតិនេះព្រោះហេតុតែអំពើអាក្រក់មានន័យថាជាតិនេះអ្នកកើតទុកវេទនាប៉ុណ្ណឹងព្រោះហេតុហ្នឹងកាលពីជាតិមុនអ្នកអាចធ្វើទុកអាក្រក់ជាងនឹងទៀតទើបបានមកសោយទុកក្នុងបច្ចុប្បន្នជាតិនេះគឺណាហ្នឹងហើយព្រោះថាពួកនិក្រុនហ្នឹងគាត់យល់ថាអញ្ចឹងពួកនិក្រុនហ្នឹងគាត់យល់ថាដោយសារតែកម្មវាចេញមកឲ្យផលហ្នឹងចាណាដោយសារតែកម្មដែលខ្លួនបានធ្វើទុកមក
នឹងដូចយើងមនុស្សយើងបច្ចុប្បន្នអញ្ចឹងណាមនុស្សយើងមួយចំនួនហ្នឹងថាសិតតែទទួលទុកលំបាកទៅທາງកម្មខ្ញុំវាអញ្ចឹងធ្វើម៉េចវាកិច្ចវាមហួចហ្នឹងគឺពួកនិក្រុនថាទេអញ្ចឹងដល់វិញ្ញូជនគេគួរតែដេលថាតែឯងស្អីស្អីបន្ទោសទៅលើកម្មមិនបានព្រោះទង្វើណែឯងធ្វើវាអក្រក់វាមិនត្រឹមត្រូវអញ្ចឹងបានវាទៅសំទៅទទួលផលមិនល្អហ្នឹងអញ្ចឹងបានតែគួរតែគេស្ដីបន្ទោសដល់ទី7នេះគឺតកតងទៅនឹងសោកតក់ដដែលហ្នឹងព្រះអេសូជាអ្នកតាក់តែងឲ្យវាអត់មានអេសូឯណាតាក់តែងឲ្យសោកឲ្យទុកអីក្រៅពីខ្លួនឯងទេអញ្ចឹងទេគឺសំនឹងគេតេះដៀលដែរហើយមិនអញ្ចឹងខ្ញុំចាស់ណាហើយដល់ទៅទី8តកតងនឹងវិញ្ញូជនដែលគេតេះដៀលនោះចំណុចដែលថាមនុស្សសត្វមួយចំនួនហ្នឹងរងទុកដោយសារតែសង្កតិនិងភាវៈដូចខាងលើបាញ់មិញហ្នឹងខ្ញុំចាស់ណាហ្នឹងហើយអញ្ចឹងវាអត់ទេវាអត់ទេដូចខាងលើដែរវាអត់មែនដោយសារតែសង្កតិនិងភាវៈហ្នឹងទេបើយើងគិតតែអញ្ចឹងវាអត់សច្ចធម៌ទេវាអត់សច្ចធម៌ត្រឹមត្រូវទេមិនមែនជាបរមត្ថសច្ចៈគ្រាន់តែជាលោកវោហានិយាយយកព្រោះតែខ្លួនឯងដើម្បីលើកតម្កើងខ្លួននៅក្នុងពួកនិក្រុនក្នុងតែប៉ុណ្ណឹងដល់ទៅទី9 ទី9មនីភិក្ខុទាំងឡាយពួកសត្វដែលរងសោកនឹងຕົកព្រោះអភិជាតនឹងក៏ដូចគ្នាដែរមិនចឹងណាអភិជាតនឹងគឺសំនឹងគេតេះដៀលអញ្ចឹងសរុបមកទាំង10ចំណុចនឹងចុងក្រោយនឹងតកតងទៅនឹងសេចក្តីប្រឹងប្រែងក្នុងបច្ចុប្បន្នសេចក្តីប្រឹងប្រែងគឺតកតងថាការដែលទទួលបានសុខក្តីទទួលបានទុក្ខក្តីព្រោះហេតុតែសេចក្តីប្រឹងប្រែងក្នុងបច្ចុប្បន្នអញ្ចឹងពួកនិក្រុនដែលពោលអញ្ចឹងវិញ្ញូជនគេតេះដៀលបានពីព្រោះរឿងសុខរឿងទុក្ខទាំងអស់มันប្រកាសថាក្នុងបច្ចុប្បន្ននឹងប្រឹងប្រែងនោះវាត្រូវតែបាននោះក៏អត់ទេមែនទេលោកម្ចាស់កណាមានអ្នកខ្លះប្រឹងប្រែងណាស់ដើម្បីបានសេចក្តីសុខមែនទេប៉ុន្តែវាបែរទៅជាជួបនៅមិនបានសុខវាជួបបញ្ហាចេះបញ្ហាចុះដោយជាងជាក់ស្ដែងអញ្ចឹងដូចជាប្រជារាស្ត្រមួយចំនួនដែលនៅតាមប្រទេសដែលកើតសង្គ្រាមពួកគាត់មានតែធ្វើអាក្រក់ឯណាគាត់មានតែបំពើញទៅសេចក្ដីអាក្រក់ឯណានៅលំចាស់ណាអត់មានគំនិតអត់មាននឹកស្មានទៅអញ្ចឹងសោះគាត់ស្រាប់តែរងជាអត្តពលនៅគេពីសង្គ្រាមគេបាញ់គេប្រហាររហូតដល់ស្លាប់អីពួកគាត់អត់ដឹងក្តីអីបន្តិចសោះអញ្ចឹងយើងដូចនិក្រុនចេះតែថាដោយសារតែការខ្លួនឯងធ្វើអញ្ចឹងទៅបានទទួលអញ្ចឹងគឺมันសច្ចធម៌ទេទាំងអស់នេះហ្នឹងគឺចំណុចទីគ្នាបលេខ111ហ្នឹងគឺក្នុងអត្តសេចក្តីប៉ុណ្ណឹងដែលព្រះបរមសាស្តាបញ្ជាក់ឲ្យពួកនិក្រុនទាំងឡាយក៏ដូចជាឲ្យយើងទាំងអស់គ្នាហ្នឹងបានជ្រាបយល់អំពីហេតុបច្ច័យទាំងឡាយទាំងពួងយើងគុំតែនាំគ្នាស្ដីថាទៅលើណានេះទៅលើណានោះអីដល់មកនៅក្នុងគ្នាបលេខ12នេះគឺព្រះបរមសាស្តាប្រកាសអំពីសេចក្តីប្រឹងប្រែងដែលមានផលចំពោះឲ្យភិក្ខុទាំងឡាយនឹងបានជ្រាបអំពីការប្រឹងប្រែងនៅក្នុងសាសនានេះម្ដងណែមចាស់ណានេះចូលដល់សាសនាពាក្យព្រានប្រដៅដល់របស់ព្រះបរមសាស្តាហើយដែលព្រះអង្គសម្ដែងអំពីការបំបត្តិនៅសេចក្តីទុកទាំងឡាយទាំងពងទៅបានហ្នឹងគឺព្រះអង្គសរសើរដល់ភិក្ខុទាំងឡាយដែលលោកព្យាយាម
្យាយាមចម្រើនសមថវិបស្សនារហូតដល់ចម្រើនដល់បេក្ខាចិត្តដែលជាហេតុធ្វើឲ្យរលាស់ចោលបាត់សັດបងគឺកាត់ផ្ដាច់នៅតណ្ហាមានតែការអស់ទៅនៅតណ្ហានោះទេទៅវិនិច្ឆ័យនៅសេចក្តីទុកគ្រប់បែបគ្រប់យ៉ាងណាលោកចាស់ណាចឹងអញ្ចឹងសេចក្តីទាំងឡាយទាំងពួងដែលមាននៅក្នុងសាសនានេះយើងនឹងបន្តនៅភាគខាងមុខទៀតតែដោយពេលនេះយើងក៏អស់ម៉ោងហើយសូមស្លេះកម្មវិធីសិក្សាត្រៃ3ដក5ប៉ុណ្ណឹងផងចុះសូមប្រកេតជូនបុណ្យកុសលអ្នកទាំងឡាយទាំងបុរសទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នា